មានបងប្អូនយើងម្នាក់សួរថាតើមានហេតុអីដែលនាំបានជួបគ្នានឹងជាម្ដាយជាកូនជាប្ដីជាប្រពន្ធជាមិត្តជាភក្ដិជាគូសង្សារអញ្ចឹងនៅក្នុងធម៌និយាយពីហេតុដែលនាំគ្នាបានជាគ្នាជាប្ដីប្រពន្ធនោះវាមានហេតុពីរទី1ធ្លាប់ជាប្ដីប្រពន្ធពីជាតិមុនមកហើយទី2បានជួបគ្នាក្នុងពេលបច្ចុប្បន្នប៉ុន្តែវាមិនប្រកាសថាបានជួបគ្នារហូតទេវាមានពេលខ្លះក៏ធ្វើអីមិនសមរម្យធ្វើបាបចិត្តគ្នាក៏ប្រាថ្នាឲ្យបែកគ្នាកុំឲ្យជួបអញ្ចឹងទៅក៏បែកបាក់គ្នាអញ្ចឹងទៅហើយពេលក្រោយណាទៅវិលវល់សង្សារវដ្តវែងឆ្ងាយទៅក៏ត្រឡប់មកជួបគ្នាអញ្ចឹងទៅហើយបើសិនជាបុគ្គលនឹងបានអន្សមបនល្អច្រើនទៅក៏រស់នៅជាមួយគ្នាបានសុខហើយបើថាក្នុងជាតិបច្ចុប្បន្ននឹងមួមកក្តៅក្រហាយខឹងចំណែនប្រច័ណ្ឌអីច្រើនទៅទៀតទៅក៏រស់នៅជាមួយគ្នាបានសុខទៅបែកបាក់គ្នាទៅទៀតទៅក៏មានអញ្ចឹងបានព្រះអង្គសម្ដែងពីហេតុដែលនាំឲ្យបាននេះជាប្តីប្រពន្ធហើយអាចបានជាប្តីប្រពន្ធនឹងយូរអង្វែងរហូតដល់បរិនិព្វាននឹងរហូតដល់បរិនិព្វាននឹងបែកគ្នាហើយជួបគ្នាទីមួយមានសទ្ធាស្មើគ្នាដឹងបុណ្យដឹងបាបដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់នឹងប្រហែលគ្នាចឹងសមៈសីលាមានសិលធម៌រស់នៅនឹងដូចគ្នាមិនមែនមួយធ្វើចៅមួយចូលវត្តនឹងមិនអាចរស់នៅមួយគ្នាបានទី3សមៈចាគាចេះចិត្តលេខដូចគ្នាចេះបរិច្ចាគចេះជួយសង្គ្រោះបើប្រពន្ធកំណាញ់ប្តីចិត្តលេខក៏ពិបាករស់នៅមួយគ្នាហើយនឹងទី4នោះមានបញ្ញាសមៈបញ្ញាមានបញ្ញាស្មារតីនឹងប៉ះផែគ្នាចេះត្រិះរិះពិចារណានឹងផែគ្នាអញ្ចឹងបើរស់នៅជាមួយគ្នាដោយគុណធម៌ទាំងអស់ហ្នឹងយើងអាចរស់នៅបានសុខរហូតដល់ស្លាប់ហើយបើសិនជាប្រាថ្នាថាជួបគ្នារហូតដល់ព្រះនិព្វានក៏បានដែរជាកន្សៃសារពេចអីចឹងតែអញ្ចឹងត្រឡប់មកវិញបើយើងធ្លាប់ជួបគ្នាពីមុនមកមានឧបនិស្ស័យជាមួយគ្នាឃើញគាត់ចេះស្រឡាញ់រាប់អានគ្នាឬក៏បានកើតជាប្តីជាប្រពន្ធជាកូនអញ្ចឹងតែហើយបើថាមានបញ្ហាទាស់ចិត្តអីល្មមល្មមទេកុំសូវគុំទុកហើយកុំចងគំនុំគុំគួនអីខ្លាំងពេកអត់ឲ្យអធិស្ឋានព្រោះទាំងអស់គ្នាសិតទៅធ្លាប់ជាសាច់ញាតិរបស់យើងទាំងអស់គ្នាទេបងអនុមោទនា